រដ្ឋាភិបាលកម្ពុជាបានប្រកាសជាថ្មីទៀតថាប្រជាពលរដ្ឋដែលមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលអស់សពលភាពប្រើប្រាស់ត្រឹមឆ្នាំ2018ពួកគេនៅតែអាចប្រើប្រាស់បន្តបានរហូតដល់ឆ្នាំ2018ការប្រកាសនេះបន្តពីក្រសួងមហាផ្ទៃបានជួយដំណឹងដល់ប្រជាពលរដ្ឋទាំងអស់ដែលគ្រប់អាយុធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងប្រជាពលរដ្ឋមានអត្តសញ្ញាណប័ណ្ណ អស់សុពលភាពអាចទៅធ្វើអត្តសញ្ញាណប័ណ្ណថ្មីបានចាប់ពីថ្ងៃទី1ខែកក្កដាហើយត្រូវបង់ប្រាក់ចំនួន10,000រៀលជាពន្ធអាករនោះអ្នកស្រីខែសុណងមានសេចក្តីរាយការណ៍ពីព័ត៌មាននេះមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃបានអះអាងថាចាប់ពីពេលបច្ចុប្បន្នរហូតដល់ឆ្នាំ2018ក្រសួងត្រូវធ្វើអត្តសញ្ញាណប័ណ្ណឲ្យបានប្រាំលានសន្លឹកសម្រាប់ពលរដ្ឋគ្រប់អាយុនិងពលរដ្ឋកាន់អត្តសញ្ញាណប័ណ្ណអស់សុពល
ដោយសារតែក្រសួងមិនអាចធ្វើទាន់ មានដល់ទៅ5លានអ្នកដែលត្រូវធ្វើអត្តសញ្ញាណប័ណ្ណថ្មីនាងខ្ញុំខែសុនងវត្តឈូអសីសេរីភ្នំពេញ